សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម្ចាស់ Cover Bot មេម៉ាយសบายចិត្តរតរតនាប្រលោកសិល្បៈចិត្ត20ឆ្នាំតើបតែល្បីពេលនេះមេម៉ាយសบายចិត្តសំនៀងដើមរបស់អ្នកស្រីប៉ែនរ៉នត្រូវបានតារាចម្រៀងរតរតនាយកមកច្រៀងតាមកម្មវិធីនានាជាញឹកញាប់និងជាយូរឆ្នាំមកហើយប៉ុន្តែតែថ្មីថ្មីនេះផ្ទុះការគាំទ្រពេញបណ្ដាញសង្គម Facebook និង TikTokធ្វើឲ្យអ្នកចម្រៀងស្រីវ័យ30ឆ្នាំរូបនេះល្បីមួយរំពេចភាពល្បីល្បាញក្នុងរយៈពេលខ្លីនេះរតរតនាអះអាងថាជារឿងនឹកស្មានមិនដល់អ្វីកើតឡើងដោយចៃដន្យប៉ុណ្ណោះខណៈច្រៀងក្នុងកម្មវិធីមួយនៅខេត្តស្វាយរៀងហើយមេក្រុមភ្លេងរបស់អ្នកនាងបានឡាយបទចម្រៀងនេះលើ Facebook ស្រាប់តែមានអ្នកចូលមើល Like Share និង Comment ជាច្រើនអ្វីដែលអ្នកគាំទ្រពោសសើរនោះគឺទឹកដមសំឡេងរបស់តារាចម្រៀងរតរតនាគឺស្រដៀងគ្នានឹងម្ចាស់សំនៀងដើមអ្នកស្រីប៉ែនរ៉នពិសេសភាពក្រមិចក្រមើមសាច់ឈាមត្រលុកត្រលុនរបស់អ្នកនាងរចនាត្រូវនឹងអត្តន័យបទចម្រៀងទៀតធ្វើឲ្យប្រិយមិត្តស្ដាប់ហើយចង់ស្ដាប់ទៀតមិនចេះធុញទ្រាន់នៅលើបណ្ដាញសង្គម Facebook របស់រតរតនាបានរៀបរាប់ពីអារម្មណ៍យ៉ាងរំភើបស្រក់ទឹកភ្នែកថាបងប្អូនអើយខ្ញុំអរគុណខ្លាំងណាស់ខ្ញុំពិតជារំភើបឡើងយំព្រោះមិនដែលគិតមិនដែលស្រមៃថាខ្លួនខ្ញុំអាចមានមនុស្សជាច្រើនគាំទ្រនិងលើកទឹកចិត្តខ្ញុំដល់ថ្នាក់នេះទេប្រាប់ខ្ញុំមកថាតើវាជាការយល់សប្តិមែនទេក្រោយទទួលបានភាពល្បីល្បាញតារាចម្រៀងរតរតនាត្រូវបានស្ថានីយ៍ទូរទស្សន៍អញ្ជើញទៅច្រៀងជាហោហែតារាចម្រៀងមានស្រុកកំណើតនៅរាជធានីភ្នំពេញរូបនេះក៏បានផ្ញើភាពជោគជ័យក្នុងជីវិតរបស់ខ្លួនផ្ញើជូនតអ្នកម្ដាយព្រោះលោកខំប្រឹងធាក់កងត្រាក់ត្រាក់ដើរសុំគេឲ្យអ្នកនាងច្រៀងអ្នកនាងថាញើសរបស់ម៉ែក្នុងគ្រានោះអ្នកនាងចងចាំមិនភ្លេចឡើយចាបងស្រីរតរតនាក្នុងមួយរយៈពេលខ្លីនេះគាត់ពិតជាមានភាពល្បីល្បាញខ្លាំងមែនទែននៅក្នុងបណ្ដាញសង្គមហើយក៏មានស្ថានីយ៍ទូរទស្សន៍ជាច្រើនបានហៅគាត់ឲ្យច្រៀងក្នុងកម្មវិធីមួយចំនួនផងដែរចាគឺគាត់មានសំនៀងពីរោះនិងភាពក្រមិចក្រមើមធ្វើឲ្យមានប្រិយមិត្តជាច្រើនគាំទ្រគាត់ចាដោយគាត់ cover បទមេម៉ាយសบายចិត្តសំឡេងរបស់គាត់ពិតជាពីរោះមែនទែនចា៎ហើយព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលាមានកិត្តិទួងប្រាំប្រឡំខ្ញុំយត់លេខកម្មផោះចៃសាប់បាយនឹងទ្រពធនរកខ្ញុំដល់ឡោប្រោប្រោចាំរងនឹងសំស្នាI'm not afraid.
ស្រីក